តាសនីជនជាទីគោរពអ៊ុយក្រែនទទួលបានពាក្យសន្យាផ្គត់ផ្គង់យន្តហោះចម្បាំងពីអង់គ្លេសនិងហូឡង់ជាបរិខាយុទ្ធាដ៏សំខាន់មួយដែលលោកប្រធានាធិបតីហ្សេឡែនស្គីតែងតែទទូចសុំពីសម្ព័ន្ធមិត្តលោកខាងលិចនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី17ខែឧសភាឆ្នាំ2023នាយករដ្ឋមន្ត្រីអង់គ្លេសលោករីស៊ីសណាក់និងនាយករដ្ឋមន្ត្រីហូឡង់លោកម៉ាក់រ៉ូតបានឯកភាពគ្នាថានឹងបង្កើតក្រុមចម្រុះអន្តរជាតិមួយដើម្បីផ្តល់យន្តហោះចម្បាំងដូចជា F-16 សម្រាប់អ៊ុយក្រែនជាបរិខារយោធាដ៏សំខាន់មួយដែលលោកប្រធានាធិបតីហ្សេឡែនស្គីតែងតែទទូចសុំពីសម្ព័ន្ធមិត្តលោកខាងលិចនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី17ខែឧសភាឆ្នាំ2023នៅក្នុងសេចក្តីថ្លែងការណ៍មួយការិយាល័យនាយករដ្ឋមន្ត្រីអង់គ្លេសបានគូបញ្ជាក់ដូចនេះថាលោកនាយករដ្ឋមន្ត្រីនិងនាយករដ្ឋមន្ត្រីហូឡង់លោកម៉ាក់រ៉ូតបានឯកភាពគ្នាថានឹងធ្វើការរួមគ្នាដើម្បីបង្កើតក្រុមចម្រុះអន្តរជាតិមួយសម្ដៅផ្គត់ផ្គង់ឲ្យអ៊ុយក្រែននៅសមត្ថភាពប្រយុទ្ធតាមផ្លូវអាកាសក៏ដូចជាផ្ដល់ការគ្រប់គ្រងគ្រប់យ៉ាងរាប់ចាប់ពីការបណ្ដំបណ្ដារហូតដល់ការទទួលបានយន្តហោះចម្បាំង F-16 សេចក្តីថ្លែងការណ៍ដដែលដែលត្រូវបានចេញផ្សាយក្រោយកិច្ចប្រជុំក្រុមប្រឹក្សាអឺរ៉ុបក្នុងប្រទេសអ៊ីស្លង់កាលពីថ្ងៃអង្គារទី16ខែឧសភាបានបញ្ថែមថាលោកស៊ូណាក់ក៏បានបញ្ជាក់ឡើងវិញផងដែរពីជំហរគាំទ្រដល់សមាជិកភាពរបស់អ៊ុយក្រែនក្នុង NATO ខណៈមេដឹកនាំអឺរ៉ុបបានព្រមព្រៀងគ្នាលើសារៈសំខាន់នៃការផ្តល់ជំនួយសន្តិសុខរយៈពេលវែងសម្រាប់អ៊ុយក្រែនដើម្បីធានាឲ្យបានថាទីក្រុងគៀវអាចរេរាំងកុំឲ្យមានការវាយប្រហារណាមួយទៀតនៅពេលអនាគតក៏បញ្ជាក់ថាបណ្ដាប្រទេសជាសមាជិក NATO ភាគច្រើនក្នុងតំបន់បានបើកជំហរចំពោះលទ្ធភាពផ្តល់យន្តហោះចម្បាំង F-16 សម្រាប់អ៊ុយក្រែនបើទោះបីជាប្រធានាធិបតីអាមេរិកលោកโจ Biden បានបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងមិនផ្តល់យន្តហោះចម្បាំងដល់ទីក្រុងគៀវក៏ដោយកម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈពើកម្លាំងវើកពីសាវើកបង្កើនធម៌ពលជំនួយការចងចាំបន្សាភាពស្រវឹង